្រព្យសម្បត្តិរបស់រាជវាំងថៃមិនត្រូវបានប្រកាសឲ្យដឹងជាសាធារណៈទេនឹងត្រូវបានការពារដោយច្បាប់យ៉ាងតឹងតែងបំផុតក៏ប៉ុន្តែបើតាមការប៉ាន់ស្មានរបស់អ្នកវិភាគរាជវង្សចក្រីនេះមានទ្រព្យសម្បត្តិប្រមាណពី30ទៅ60ពាន់លានដុល្លារសហរដ្ឋអាមេរិកក្នុងរជ្ជកាលព្រះចៅភូមិបុលបេដាទ្រព្យសម្បត្តិរបស់រាជវាំងមួយភាគធំដូចជាអចលនទ្រព្យនិងការវិនិយោគត្រូវគ្រប់គ្រងដោយស្ថាប័នក្រៅប្រពៃធី Bureau ឬហៅថាការិយាល័យគ្រប់គ្រងទ្រព្យសម្បត្តិរាជវាំងដែលមានគណៈកម្មការត្រួតពិនិត្យជ្រើសតាំងដោយព្រះមហាក្សត្រក្នុងនោះរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុជាសមាជិកក្រុមប្រឹក្សាម្នាក់ផងក៏ប៉ុន្តែកាលពីខែកក្កដាឆ្នាំ2017ក្រោយពីការធ្វើកំណែទម្រង់រដ្ឋធម្មនុញ្ញរដ្ឋាភិបាលសឹកថៃបានធ្វើវិសោធនកម្មច្បាប់ស្ដីអំពីទ្រព្យសម្បត្តិរាជវាំងនេះជាលើកទី1គិតចាប់តាំងពី69ឆ្នាំមកផ្ដល់អំណាចត្រួតពិនិត្យទាំងស្រុងថ្វាយព្រះមហាក្សត្រវិចិត្រលង្កនមានន័យថាទ្រព្យសម្បត្តិរបស់រាជវាំងទាំងអបាម៉ានត្រូវផ្ទេរទៅជាទ្រព្យសម្បត្តិរបស់ព្រះមហាក្សត្រតែមួយអង្គឯងដើម្បីឲ្យព្រះអង្គមានសិទ្ធិចាត់ចែងត្រួតពិនិត្យនិងសម្រេចចិត្តនេះបើតាមកំណត់ហេតុគ្មានបញ្ជាការបរិឆេទចុះផ្សាយនៅក្នុងទំព័រ website របស់ការិយាល័យគ្រប់គ្រងទ្រព្យសម្បត្តិរាជវាំងដែលបានបញ្ជាក់ទៀតថារាល់ការចូលរួមរបស់ស្ថាប័ននេះនឹងត្រូវធ្វើក្នុងនាមព្រះមហាក្សត្រវិញក៏ប៉ុន្តែធ្វើបើពាក្យហ៊ុនវិនិយោគនៅក្នុងក្រុមហ៊ុនធំធំជាច្រើនរបស់ថៃដូចជា Siam Commercial Bank Siam Simon Company មែនក៏ប៉ុន្តែមិនត្រូវជាប់មានកាតព្វកិច្ចបង់ពន្ធឡើយនេះគឺជាព្រះរាជបំណងរបស់ព្រះមហាក្សត្រវិសាស្ត្រនកម្មនេះគឺជាវិធានការមួយក្នុងចំណោមចំណាត់ការជាច្រើននៃការពង្រឹងអំណាចលើបុគ្គលិកនៅក្នុងរាជវាំងផងនិងទ្រព្យសម្បត្តិផងពេលនេះព្រះមហាវិចិត្រលង្កនគឺជាស្ដេចគ្រប់គ្រងប្រទេសថៃនិងជាស្ដេចគ្រប់គ្រងទ្រព្យសម្បត្តិមហាសាលផងមហាវិចិត្រលង្កនគឺជាព្រះមហាក្សត្រដែលបានសោងសោយរាជបន្តពីបិតានៅឆ្នាំ2016ក្នុងរាជវង្សដ៏មានជាងគេបំផុតមួយនៅលើពិភពលោក